ទេពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេហើយថ្ងៃនេះខ្ញុំបាទប្លុកស្វាណា KH ឈៀងពីភ្នំពេញមកខេត្តកំពង់ឆ្នាំងគឺជាស្រុកកំណើតរបស់ខ្ញុំផ្ទាល់តែម្ដងហើយខ្ញុំបានឆ្លងពីខេត្តកំពង់ឆ្នាំងមកដល់កំពង់លែងឥឡូវខ្ញុំនៅក្នុងឃុំចំណោកស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងតែម្ដងហើយខ្ញុំបានឆ្លងកាត់តាមភ្នំហ្នឹងខ្ញុំឃើញចដាលខ្ញុំឃើញកូនភ្នំទូចមួយប៉ុន្តែខ្ញុំឃើញចដាលឡើងហើយឥឡូវខ្ញុំបានសួរបងប្អូននៅជុំវិញភ្នំហ្នឹងហើយគាត់បានប្រាប់ថាភ្នំនេះគឺឈ្មោះភ្នំរៃហើយភ្នំរៃនៅភ្នំរៃនៅក្នុងឃុំចំណោកហ្នឹងតែម្ដងហើយខ្ញុំក៏បានបន្តឡើងមកខាងលើខ្ញុំបានឃើញប្រាសាទមួយនៅខាងលើប្រាសាទនេះមានចំណាស់យូរមកហើយបើតាមមើលទៅក្នុងទ្រង់ទ្រាយនេះប៉ុន្តែខ្ញុំអត់ដឹងថាការកសាងនៅក្នុងចំនួនណាទេក្នុងឆ្នាំណាទេប៉ុន្តែនៅស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងតែម្ដងព្រោះអីខ្ញុំនៅនេះខ្ញុំទៅដឹងលើកទី1ហើយដែលខ្ញុំបានដឹងថានៅទីតាំងនេះមានប្រាសាទហើយប្រាសាទនេះគឺហៅថាប្រាសាទពុនរាយប្រាសាទពុនរាយនៅលើខ្នងភ្នំនេះមិនធំពេកទេហើយក៏មិនទូចពេកដែរទំហំហើយខ្ញុំបានមើលពីចំហៀងមើលខាងក្រោយមើលខាងមុខអីផ្សេងៗគឺមានសភាពរាងទ្រុឌទ្រោមបន្តិចប៉ុន្តែប្រសិនបើមានការថែទាំពីសហគមន៍បន្ថែមមានការចាំងស្មៅឬក៏ផ្សេងផ្សេងអីផ្សេងផ្សេងទៀតគឺខ្ញុំគិតថាវាល្អប៉ុន្តែដោយសារជាទូទៅកន្លែងបុរាណអីផ្សេងផ្សេងគឺខាងយើងជាច្រើនខាងយើងមិនសូវជាខ្វាយខ្វល់ក្នុងការថែទាំប្រហែលទេអាចពីដំបូងអាចមកប្រើអញ្ចឹងទៅមានការថែទាំហើយនឹងធ្វើចដាធ្វើអីផ្សេងផ្សេងអញ្ចឹងទៅក៏បានធ្វើដែរប៉ុន្តែបន្ទាប់ពីនោះមកទៀតគឺទុកចោលហើយនៅជុំវិញប្រាសាទក្នុងប្រាសាទនេះផងដែរគឺមានដើមឈើជាច្រើនដែលដុះខ្ពស់នៅក្បែរប្រាសាទនឹងតែម្ដងហើយវាអាចនឹងចាក់គ្រឹះវាធ្វើឲ្យខូចទ្រង់ទ្រាយកាន់តែច្រើនហើយបន្ទាប់ពីនោះមកយើងក៏បានមើលពីខាងលើចំហៀងអីផ្សេងៗប្រាសាទមាន2ទូចហើយយើងក៏អត់បានដឹងថាស្ថិតនៅក្នុងសម័យកាលណាដែរប្រសិនបើបងប្អូនដឹងជួយដាក់នៅខាងក្រោមផងហើយនេះគឺយើងបានឃើញយើងបានមើលឃើញទាំងអស់គ្នាស្រាប់ហើយគឺស្មៅដុះជុំវិញហើយនៅជុំវិញភ្នំនេះចំហៀងខាងលិចគឺមានទឹកពាត់មួយជុំតែម្ដងទឹកពាត់មួយជុំព្រោះខ្ញុំបានឃើញមុនហ្នឹងហើយឃើញទឹកពាត់ជុំវិញភ្នំហ្នឹងដើម្បីទឹកនេះជាក់ស្ដែងគឺសម្រាប់ពុកម៉ែបងប្អូនវិជានេសាទឬក៏អ្នកធ្វើស្រែចម្ការមួយចំនួនគឺគាត់យកទឹកហ្នឹងដើម្បីធ្វើស្រែចម្ការអីចឹងទៅហើយប្រាសាទនេះគឺសាងសង់ពីខាងលើខ្ញុំគិតថាពីជំនាន់មុនប្រកាសជាយកទីតាំងនេះគឺជាការគោរពបូជាឬក៏សែនព្រេនអីផ្សេងៗចឹងទៅប៉ុន្តែមកដល់ក្នុងជំនាន់នេះគឺមានដូចគ្នាអ្នកដែលមានជំនឿដូនតាដែលមានជំនឿការសែនព្រេនគាត់នឹងយកមកសែនអីផ្សេងៗដូចបានឃើញហ្នឹងគាត់បានធ្វើអាស្រមមួយចំនួនដើម្បីដុតធូបគោរពឬក៏អ្វីដែលគាត់បានជឿអញ្ចឹងទៅហើយជុំវិញហ្នឹងគឺយើងមានអណ្ដូងទឹកមួយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មកដល់គាត់តែងតែមានបន់ស្រន់ហើយយកទឹកនឹងលុបមុខលុបអីចឹងទៅគឺអ្វីដែលគាត់បានជឿជំនឿផ្សេងៗដែលគាត់បានគិតចឹងទៅហើយក្នុងតួប្រាសាទគឺយើងបានឃើញហើយគឺប្រាសាទតួប្រាសាទគឺធ្វើពីថ្មបាយក្រៀមធ្វើពីឥដ្ឋតាន់ហើយធ្វើពីឥដ្ឋតាន់ហើយដិតទៅមានមួយប៉ុន្តែយើងគិតទៅមើលទៅគេថាឥដ្ឋតាន់នេះគឺយកមកពីឥដ្ឋដែលផុយដែលតុនហើយគាត់ពូតធ្វើពុំអីចឹងទៅវាคล้ายទៅឥដ្ឋតាន់ចឹងទៅហើយបងប្អូនឃើញប្រាសាទត្រង់ទ្រាយនេះគឺនៅល្អច្រើនដែរគួរសមដែរបើសិនជាមានការថែទាំអីអាចបានរៀងយូរឆ្នាំទៅមុខទៀតចឹងទៅហើយគាត់ក៏បានយកឈើធ្វើត្រង់អីផ្សេងៗដើម្បីការពារការរលំអីដែរប៉ុន្តែខ្ញុំគិតថាប្រាសាទនេះបើសិនជានៅតែចិញ្ចឹងទៀតមិនយូរមិនឆាប់វានឹងរៀបមកដល់ដីតែម្ដងព្រោះដោយសារអីមានដើមឈើដុះពីខាងក្រោយពាត់ប្រាសាទមួយមានដើមឈើមួយនៅពីក្រោយតែម្ដងហើយអញ្ចឹងរឹសរបស់វានឹងចាក់មកវាអាចនឹងខូចទ្រង់ទ្រាយនៃប្រាសាទហ្នឹងតែម្ដងហើយចំណែកនៅពីខាងមុខនេះគឺមានថ្មមួយចំនួនដែលកំពុងតែដូចជាខ្លោងទ្វារមិនដឹងទេវាអាចជាខ្លោងទ្វារហើយបែកបាក់មកនៅកខាងមុខគេហៅថាដើមរកាហើយនៅខាងមុខនេះមានដើមឈើមួយចំនួនដែលខ្ញុំអត់សូវជាស្គាល់ប្រហែលទេនៅលើកំពូលភ្នំរៃហ្នឹងហើយហ្នឹងហើយជាចុងក្រោយគឺមានតែប៉ុណ្្នឹង។ សម្រាប់បងប្អូនបងប្អូនអរគ្នាកុំភ្លេចតាមដានវីដេអូខ្ញុំបន្តបន្តទៀតនេះគឺជាវីដេអូvlog ម៉ាណា KH ដែលមកកំពង់ឆ្នាំងម្ដងទៀត OK ប្រសិនបើមានខុសឆ្គងឡើយណា comment នៅខាងក្រោមកុំភ្លេចតាមដានបន្តទៀតព្រោះខ្ញុំត្រូវទៅទឹកធ្លាក់តាដាមួយទៀត។